ព្រឹកថ្ងៃទី4ខែកញ្ញាឆ្នាំ2020នៅមន្ទីរពេទ្យបងឯកបកានមានធ្វើពិធីបញ្ចុះបឋមសិលាកសាងអគារសម្រាប់ព្រះសង្ឃគងនៅព្យិបាលជំនឿក្រោមការប្រ ضو យផ្ដើមគុណិត្ត២ព្រះរាជគុណសុតន្តោលៃកនព្រះគ្រូចៅអធិការវត្តបកានពិធីនេះមានការចូលរួមពីលោកខៀវចៃប្រធានក្រុមប្រឹក្សាស្រុកបកានលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបកានលោកកៅសាងផលបុននាយកប្រតិបត្តិមន្ទីរពេទ្យបងឯកបកាន គ្រូពេទ្យនឹងប្រជៀវព័រដ្ឋមួយចំនួនទៀតលោកផៃលេងអភិបាលនៃគណៈអភិបាលស្រុកបកានបានសម្ដែងការសាទរនិងគាំទ្រយ៉ាងពេញទំហឹងចំពោះព្រះដេចគុនឡៃកនព្រះគ្រូចាត់រាជការវត្តបកានដែលបានជួយកសាងអគារពេទ្យមួយខ្នងទុកនៅក្នុងមន្ទីរពេទ្យបងឯកបកានសម្រាប់ប្រើប្រាស់គងសម្រាប់ការជាបាលជំងឺនាពេលនេះការជួយកសាងអគារពេទ្យសម្រាប់ប្រសងទុកក្នុងមន្ទីរពេទ្យនេះ ជាលើកទី1ហើយក្នុងស្រុកបកានជាតង្វើមនុស្សធម៌និងជាគំរូមួយដ៏ល្អក្នុងជីវប្រពុទ្ធសាសនាព្រមទាំងបានចូលរួមជាមួយនឹងរាជរដ្ឋាភិបាលក្នុងការលើកកម្ពស់វិស័យសុខាភិបាលនៅកម្ពុជាផងដែរលោកអភិបាលស្រុកបកានបានចម្រាញ់ឲ្យក្រមជាងសាងសង់ឲ្យបានឆាប់រហ័សតាមបទដ្ឋានបច្ចេកទេសដោយធានាទាំងគុណភាពនិងសុភនភាពព្រះដឹកជគុនឡាយកនប្រឹក្សាចៅអធិការវត្តបកានមានសំខាន់ដូចកថា ដោយមើលឃើញតាមមន្តីពេទនីមួយៗពុំមានអាកាដាច់ដោយឡែកសម្រាប់ប្រើសងគងនៅវិជាបាលជំនឿនោះព្រះអង្គក៏មានគុណណិតប្ដួយផ្ដាំសាងសកអាកាមួយខ្នងនៅក្នុងមន្តីពេទបងឯកបកាននេះដើម្បីញីស្រួលសម្រាប់ប្រើសងគងនៅកុំអោយលោកឡំជាមួយនឹងអ្នកជំនឿជាក្រហ អាគីពេតដែលធ្វើពិធីបិជ្ឈប់បឋមសិលានេះមានទំហំ8ម៉ែត្រគុណនឹង16ម៉ែត្រចែកចេញជា3បន្ទប់មានបន្ទប់ទឹកនិងបន្ទប់ដោយសម្ភារៈប្រប្រាស់មួយចំនួនទៀតព្រះដេចគុនឡាយកនមានសั่งដឹកការបញ្ជាក់ថាអាគីពេតនេះនឹងសាងសង់រួចរាល់ជាស្ថាបពក្នុងរយៈពេល2ឬ3ខែប៉ុណ្ណោះកើតឡើងដោយសារការរួមសហការគ្នារបស់ព្រះចៅអធិការវត្តគ្រប់វត្តក្នុងស្រុកបកានក្រោមគំនិតផ្តួចផ្តើមរបស់ព្រះអង្គផ្ទាល់ យោងតាមពាក្យថាពុទ្ធច័កនិងអាណាចក្រដើរទុនទឹមគ្នាដូចនេះពេលនេះខាងពុទ្ធច័កមានការរីកចម្រើនសមរម្យហើយបើខាងអាណាចក្រមានការខ្វះខាតអ្វីខាងពុទ្ធច័កត្រូវតែជួយបំពេញគ្នាទៅវិញទៅមកព្រោះថាពុទ្ធច័កรู้បានក៏ដោយសារពុទ្ធបរិស័ទចំណុះជើងវត្តផងដែរព្រះដេចជគុនឡៃកនប្រក ्रू ចៅអធិការវត្តបាកានបានចម្រុញអោយប្រជាចៅអធិការគណៈកម្មការអាចារ្យគ្រប់វត្តអារាមក្នុងស្រុកបាកាន ជួយផ្សព្វផ្សាយនិងគៀងគររកសមរសជនគ្រប់លំដាប់ថ្នាក់ដើម្បីមានសធិយច្រឆ្លាចូលរួមបច្ច័យយកមកកសាងអាគារពេទសម្រាប់ប្រសង់គង្គនៅព្យាបាលជំងឺនៅក្នុងមន្ទីរពេទបង្អែកបកានេះម្យ៉ាងទៀតប្រជាជនដឹងថាមន្ទីរពេទបង្អែកបកានេះជាប់ចំណាត់ថ្នាក់លេខ1ទូទាំងប្រទេសក្នុងការដឹកនាំគ្រប់ក្រងបម្រើសេវាអនាម័យបរិស្ថាននិងការរៀបចំទីលាក្នុងបរិវេណមានរបៀបរៀបរយល្អ ព្រះដេចជគុនមានសង្ឃដីការថានៅពេលដែលមន្ត្រីពេទ្យបងអាយបកានមានអគីយាដេចដលៃសម្រាប់ព្រះសង្ឃគងនៅព្យាបាលជំងឺបែបនេះថ្ងៃក្រៅមន្ត្រីពេទ្យបងអាយផ្សេងៗប្រកាសជាមានគុណិតសាងសង់អគីយាសម្រាប់ព្រះសង្ឃដូចនេះជាមិនខាន